ដល់អតិជនរបស់សេតទៅម៉ូតូលេងទាំងអស់គ្នាបាទហើយក៏ដែរមានអីវ៉ាន់ចុះ stop មក review ឲ្យអ្នកគ្នាមើលមាននេះមុនគេដែរនេះខ្ញុំធ្លាប់ review ឆានដងបាទអឺ review មុនហើយម្ដងមិនឆានដងបាទអឺសង់បិចខ្មៅសុតបាទខ្មៅសុតអានេះខ្មៅឡងបាទមួយឈុតពេញតួម៉ូតូបាទហើយមួយឈុតហ្នឹងមានថែម sticker របស់គេឲ្យបិទបាទសង់បិចហ្នឹងឯងហើយគាត់យកជាមួយនឹង stop សញ្ញោសងខាងថ្មីមកគូទៀតបាទនេះមានថែមខ្សែហើយនឹងពូលនៅក្នុងនេះហើយស្រាប់ហើយបាទហ្នឹងហើយបាទមកគូហ្នឹងហើយវ៉ាន់នេះបើមកម្ចាស់ហើយនេះយកមករៀប Sonic របស់ខ្ញុំបាទខ្ញុំរៀប Sonic មកគ្រឿងបាទខាងក្បាលនេះស្ទប់ក្រោយអញ្ចឹងទៅហើយនេះបាទចូលទៅថែមដែរ10គ្រាប់បាទនេះត្រូវការចាំអ៊ីនមកឲ្យបានបាទមានឈ្នន់លេងសង់បិចសង់ត្រីមបាទហ្នឹងហើយអានេះខ្ញុំលក់អស់ហើយយកមក2គូបាទមិនឥឡូវយកមកគូទុកហើយមានសាក់ស៊ីបាទនេះអត់ដឹង brand អីគេទេដូចជានុយលេសិងក៏មិនអីដែរខ្ញុំអត់ស្គាល់នេះខ្សោក្រុមមេបាទអានេះຂະຫນາດវាដូចជាវែងជាងស្រៀន2ទឹកឬក៏ប្រហែលស្រៀននេះខ្ញុំភ្លេចដែរបាត់ហើយហើយមានខ្នងបាទមើលហាច់ថងមើលសិនអូខេបាទខ្នងនេះគឺក្តារនេះមិនមែនទឹកប្រាក់ទេគឺក្រុមមេហ្នឹងហើយអានេះគឺម្ចាស់គាត់យកមួយឈុតកប៉ែនហើយរៀបកម្មឲ្យដាក់ឈុតកប៉ែនអូខេអានេះគឺមកគូហ្នឹងហើយអាមានដុំប្រាំងឌីសិនមកខ្ញុំកំងជាឈុតឥឡូវមកតែអញ្ចឹងនេះអត់យល់ទេនេះដុំប្រាំងឌីសិនបាទឥឡូវអ្នកត្រូវការប្រេមបូក៏មានឌីសិនក៏មានដែរបាទនេះឌីសិនអូខេបាទមក2គ្រាប់តែមួយយកទាំង2ហ្នឹងអូខេអញ្ចឹងបានមានប៉ុណ្្នឹងឯងអ្នកនេះអញ្ចឹងមកត្រូវការអីចាំ inbox chat ចូលពេកបាទចង់កំងឲ្យបានមកពីថៃបាទគុណច្រើន